check the mic and make sure it sound right, boys. បាទពីដំបូងហ្នឹងមុននឹងឈានដល់ការវាយគ្នាហ្នឹងខ្ញុំបាទបងណ້ອຍបានបើកឡានតាមផ្លូវលូ5ហើយខ្ញុំបាទបត់ទៅស្ដាំដើម្បីទៅផ្លូវវិញស្រីបាទស្ដាប់តែខ្ញុំបាទមកដល់ចំណុចស្ទប់នេះខ្ញុំបាទក៏ណែក៏ចង់បត់ស្ដាំហើយខ្ញុំបាទក៏ play ឲ្យបងប្រុសម្នាក់ដែលជិះម៉ូតូនេះក៏ play ទៅនឹងឲ្យខ្ញុំបាទក៏រង្គើទៅមុខតិចតិចដើម្បីបត់ស្ដាំដល់ពេលនេះស្រាប់តែមានម៉ូតូមកមួយទៀតមកខ្ញុំក៏ play ម៉ូតូហ្នឹងហើយចៃដននោះជួបបងប្រុសជិះម៉ូតូធំនោះហ្នឹងហើយគាត់ថាគាត់ថាខ្ញុំ play គាត់មិនទៅហ្នឹងហើយហើយក៏គាត់ជិះបាទជិះទៅខ្ញុំបាទជិះតាមក្រោយគាត់ខ្ញុំមិនដឹងខ្លួនទេបាទជិះដឹងខ្លួនទេដល់ពេលគាត់ចេះជិះមើលចុះឡើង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 ខ្ញុំក៏សញោមកឆ្វេងដើម្បីវ៉ាដល់ពេលគាត់ជិះមកឆ្វេងដែរបាទដល់ពេលខ្ញុំងាកទៅស្ដាំហើយបងប្អូនបាទបាទងាកទៅស្ដាំគាត់ក៏ងាកមកស្ដាំដែរហ្នឹងហើយបាទក៏ឲ្យក្ដោទៀតបងប្អូនគាត់ឲ្យក្ដោទៀតបាទនេះគាត់បិទផ្លូវខ្ញុំឲ្យខ្ញុំទៅរហូតបាទបាទនេះជាទេសដែលទស្សនភាពខាងស្រុងពីកាមេរ៉ាពីក្នុងឡានទៅបងប្អូនបាទគឺគាត់ជិះការ៉េពេញផ្លូវតែម្ដងបងប្អូនបាទមិនថាខ្ញុំមិនដឹងថាគាត់គិតមិនទេបាទដោយសារតែខ្ញុំក៏ play គឺមិនមែន play គាត់ទេគឺក៏ play ឲ្យម៉ូតូតែឈប់មកឡានខ្ញុំហ្នឹងហើយហើយបាយជិះគាត់ហ្នឹងមានខ្លួនណាគាត់មានធំដែរបងប្អូនណាមានធំដែរគាត់ជិះចុះឡើងចុះឡើងបាទហើយខ្ញុំបាទអូនអើយក៏អត់ខ្លាចដែរព្រោះខ្ញុំបាទជាអ្នកបដាលរៀងអឺដែរបងប្អូនបាទហ្នឹងហើយគាត់ថាសើខ្លាចដែរហ្នឹងហើយមកគ្នាគាត់3-4នាក់ប្រហែលខ្ញុំអត់ធានតែគ្នាមួយបាទមួយស្មើខ្ញុំអត់ខ្លាចទេបងប្អូនជប់សុបហើយបងប្អូនបាទជប់សុបហើយបាទជប់សុបហើយគេក៏ចាប់បានអង្គរទៅមុខហើយខ្ញុំបាទក៏ play បាទបាទខ្ញុំចង់ទៅមុខខ្ញុំបញ្ញាប់បោះស្រាំហ្នឹងហើយបាទបាទដល់ពេលគាត់ចោះមកហើយបងប្អូនចោះមកហើយនេះបាទចោះមកហើយបាទបាទចោះមកគោះឡានខ្ញុំមកបងប្អូនបាទគោះមកគោះឆ្អល់មុខបាទគោះឆ្អល់មុខបាទហ្នឹងហើយខ្ញុំបាទទៅចោះទៅលើឡានទៅបងប្អូនបាទហើយបាទដល់ពេលនេះកាមេរ៉ាដែលឡានចាប់បន្ទាន់នៅបន្តែបតបគ្នាហ្នឹងហើយបាទខ្ញុំក៏បានវាយគាត់តិចតួចដែរអត់ត្រូវខ្លាំងទេហ្នឹងហើយជាការព្រមានបាទបងប្អូនបាទអីវីដេអូពីមុនហ្នឹងចាំខ្ញុំបាទតឲ្យបងប្អូនមើលបាទខ្ញុំបាទដោះមួកចេញបាទដោះមួកចេញដើម្បីគាត់ស្គាល់ថាមុខណយហេតុអីបានចង់វាយអត់មើលមនុស្សហ៎បាទអញ្ចឹងគាត់ក៏ទៅហើយខ្ញុំបាទក៏ជប់ដេញដោគាត់ទៅហ្នឹងហើយព្រោះខ្ញុំវាយគាត់សុតព្រោះខ្ញុំគាត់វាយខ្ញុំអត់ត្រូវហ្មងបាទហ្នឹងក៏ទៅបាត់បាទខ្ញុំបាទក៏ចេញទៅដែរបាទCheck the mic and make sure it sound right, boys.